จัดเยิงจัดเกยโกนจิตีสลังการเนรวมเจมวยเนดดไตมันทานเนรเบียบเจเพรยีสวามัยเจกรัวซาเมตดาใบดาโกนปรสไรเจเนียดมัดเจเนรวมกางีหรือเจเนรวมสังคมนุลายคือโกนเตอรมปังดอจัดบ่มนองเสกใดปรารถนาระบอเนดดไตนุนี่จะการสำคัญอย่างไกลแรงนังเนยจิมวยคเนียบานอยู่หรือมันอยู่สกสบายหรือกระดาวกระหายคือเนตรองจำนวนสำคัญในเองกายยกจัดเกยหมกเปรียบหนึ่งจัดเยิงหนึ่งยกจัดเยิงโตเปรียบหนึ่งจัดเกยในจึกไก่ได้กูเถอเยิงเถอไว้ก็ดอยเต้ารมปึงดอลพอลปะปอลได้หนึ่งการลางดอลเนดไตพองเปลคลาเยิงกึศธาเยิงเถอหายเยิงหนึ่งบานพอลประยาวตายเนดไตเกยอายกระดาวกระหายโปรกาเถอระบอเยิงก็เมียนได้เติบกัวเจียวเวียงเนาจำนวนในอ้อยบานมันเตาสร้างเสกใดสำรัจเลอเสกใดกระดาวกระหายในเนดไตลายเนดไตเกยมันเป็นจัดอ้อยเยิงเติบเถออ้อยเกยกระดาวกระหายโดยแต่คณีเตานึกดอยจัดเยิงจัดเกยจินิมนุษย์ได้กระตายปีบานแกหาวทามนุษย์เคยตายปีโคลนไอมนุษย์เคยตายปีโคลนไอรมแองดาวปะเกจะธรรมดาโปลคือประพฤติในอำเภอได้เมียนพอลปะปอลดอนเนดไตโกนายการเชื่อมนุษย์นาโกนเปลเยิงบานชายก็กลัวนึกดอลเนดเกยเคลียนคลาพองเปลเยิงบานศกก็กลัวกึดดอลเนดเมียนตกพองหายเปลเยิงเมียนบานก็เตรกึดดอลเนดกรอเราเฮมเราหามพองได้โกนกึดบานอย่างนี้โกนนังเจเนเละบังเมื่อเคยเนดไตโยจัดเกยช่วยเกยนังบานจิตีสลังรอบอ่านในมนุษย์ตูเตอประสันบาโกนเชื่อมนุษย์เคยตายไปคลุนไอโกนนังเนื้อแต่ไอปลุกควาการอบอ่านปีเนจิตคางเจดามเปลโกนเมียนตกเมียนระวลมันเมียนนาหมกชื่อจะอาลายจำตกนาโกนสำลังจัดเยิงจัดเกยโกนเตรเรขนอนคเนเอาฉบ้ากลมตามจัดเปียตามเปรดมราประทัวละออนนะโกนเตาปะเดบันจัดเกยจัดเยิงบ่าเมียนเนลางโกนเตากลมจัดบ่าจองบานซกโกนเตาฝึกหัดรู้ดาวประหยัดเติบพอดอันตรายคลวนจีโอปมาจำรานเมตตาโตซารมสายเอาซกคลวนไอนังสัตว์ต่างลายซกเนื้อมันง่ายเราเคยขนมจัดต่อสู้อดทนตัวทงนหรือสราลโกนจิตีสลังมนุษย์ได้คำปรังแปลงเพื่อการโซจริตดำใบเลิกสวยจีวเพบระบอกครัวนังครัวซาระหดดอลบานสำราญซอมรมนุเชื่อเรื่องได้กูออยสาสานะตามเปิดขนมโลกนี้เนได้บานตัวในตรวบมรดกสลายสลับแต่มาดองโดยคลุนไอมันบัดปรังแปลงเอาไว้นุเมนติเนเตโดยชราญคือจับประดามปีการลบบะเต้ามุนไอตรวบมรดกบานตรำตายกำลังสมองกำลังจัดนังจำแนกดังขนมมุกวิเชียบเซงปนนอปอลคือมันบานตัวในมรดกเอาไว้เจตรอบสมบัติเมียประเอาทอมดอมนูลายสำคัญนะเต่าหายได้มรดกนูคือเชียชีวิตกำลังกายจัดนังจำแนกวิเชียมรดกไม่คือชีวิตกำลังกายนังจำแนกวิเชียโกนละมอมโยลบานหายไอจำนายมรดกคือกำลังจัดบานดอลตึกจัดต่อสู้เพียเยี่ยมแต่แม่บานบังหัดบังเรียนเอาบรมตูนเมียนนังเพื่อเชื่อกมรูระหดหมอกก่อนเต้าปงรังกำลังจัดเอาดอลพร้อมเชื่อมวยกำลังกายนังจำนายวิจีเพื่อชีวิตโกนเอาเมียนคลำซากาปลากำลังสมองนังตึกจัดปรังปลายต่อสู้ขนมชีวิตอดทนจำปูกางงีมันรวยเรียจำปูอุปสรรคเติบอาจบานดอลในฐานะดอประสาเมียนจีวเพียบทูทีโดยตรบสมบัติโดยเดินโกนบานเคยหายเนกควากาต่อสู้เชียเยี่ยมจ้องตายสระนกโจจัดตายสบายนังทนอมคล้วนประเภทมนุษย์จวนอาจมอนมันเปียนุคือมันเมียนเอากาสร้างในฐานะเอาปงขปัวนังเอาชีวิตรูในบานศกสรุลายสมใบเมียนมรดกเจริญสนทึกสนทบอย่างนาก็มันอยู่ลายนังบำพลายมันคาน
con này chỉ vật cứ chỉ ca to su biện này thọp miền mọc dù hơi đôi chân này ốp sạ không chỉ vật con trâu chặt tục chia năm công lăng cả ba mình nơi giường miền ca to su không chỉ vật có rồi mày ban chua prate nơi ốp sạ cứ sự đây làm bạ chỉ thầm đà tai xôm ở con cất thà sự đây làm bạ nu chia năm công lăng đang nâng chùm rồi nhảy cồn prang prang chia diêm to su đâm bay dọc trên nét xích đây lùm bạn nu rồi hốt bán đòn tức đau cứ phía prasa này chịu vật mai mình miền nâu mô rọ đọ đai chỉ trọc xâm bát ở vay tràn tốc oi cồn nu tê tai cồn có bàn nào chịu vật công lăng cai công lăng chất nâng chùm này với chi prom lùm mồm sọp cột hai cồn trâu pra rọ bó tăng ni oi bàn xâm rạch tam bầm nòng rọ bó cồn từ cho trâu pra pra công oi pra pra con chế ti sơ lạnh sạ mai đi nè na có khơi pra tha chia pre chia mình cha đài pro khơi tha pra chia rộng bò bần đà ỏi bàn nào ở vay cột giang xong bay tại chật mà nu có cây ai tình bàn đài mơ cho mà nu rọt ngày đi cứ xong đài rọt tại pra cột lâu đại bàn pro pret cột vị thi tua bay trâu thưa cọ tôi chờ rất khó chịu bắp khó tầm lọp giang nà có prom thưa từng oi tại bàn pra pro hai đôi chân này hai tớp non lột chân đi từ lang công đau tiền công đau chật tiền công đau tháng ngày pra sầm khăn của Batman hai nà cồn bàn tay cho cồn công oi xịt đây sầm khăn đòn pra rồi hốt đòn plek xịt đây là plek nào con là thua nu cả bà cồn oi xịt đây sầm khăn đòn pra tràn về từ pra nâng từ khai chia cho vài lơ cồn oi bật cả bà miền pra chia cho vài hai pra con nâng pra con bằng cọp con oi thưa ni oi thưa nu con ai pin nứt mơ khuôn ai bàn cứ nấu pel mình toàn miền pra con co mình kết chọn ban ở vây tràn phần màn nụ đài chọn bàn chọn nhâm chọn tình trong po tay rồi bỏ trăm bạch phần nọ lúc đòi con miền pra tràn con có chập đàm chọn nhâm chọn pra rồi bỏ đài lọ play lớp bị ca chạm bạch cứ mình nuôi dương từ pra bông vờ ỏi vờ khua các bạn đôi mình đằng luôn tiệt hòn mình nuôi dương ca mình toàn miền pra ai miền pel đầy buồn sầm ràn sọc sùa vót pra tại đòi pel miền pra trở lọp từ chia mình miền pel đầy buồn sùa buồn rồi ngày sầm rạ co mình miền sân từ rồi pel body pop aha ỏi sùa mình bàn phong nấu pel miền pra tịch ai nấu chỉ mùi crom cua xạ bàn tại đòi pel miền pra tràn bài chia mình miền pel cướp cron sầm rạp cua xạ từ vinh thua ai cua xạ khoa ca cọ cái đau này ai nà cồn pra việc pra mình nu pro hai tay mình nu dường tàu vùng ven chỉ mùi vì cồn mơ cho mình nu khla nấu pel miền pra có kết ca thông đông hiên chua kê auto sầm lạp mình nu đại khuôn sọp trình châm crom nẹ lên cáp chạ một đội bò tôi chỉ rạch phạt các bọt nông cu cron rồi bọt luôn pro pret anacha lỡ bọt phe để gì rồi bọt nẹ đợt tây pra việc pra oi thua vayទាំងba mình miền pra tề kê ai mình kết thua dạng nu rư kê mình ai thua bàn lại đôi chân con trâu taiประหยัด trâu riêng oi yol bị chất lốp chất là ngùng trâu cùng oi pra một chia cho vài rư chia bằng chia ca pra con oi so con trâu tại chia mà cha lơ pra vinh chia nẹ pra nâng pra không phơi trâu dạng ní tớp con mình cái đau cờ hai đai không ca chia khang cào lại năm rạ xa chật con chia tây sờ lạnh đại mua thạch tục hai cứ mình miền na pratna lai bàn tay cột khnia coromen miền tục chọp tam miền tục khăng miền tục tịch trái ta miền chỉ thầm đà tiếng đại cột khnia mình pratna nụ anh tục miền pi giang cứ tục phơi cài nâng tục phơi chật tục phơi cài rùm ngọt bàn đòi aha kêu sợi lệ pẹ tì nâu asrai nâng tham cài rô ai tục phơi chật bình trâu rạ xa đòiประทัวเจตนามกายโรเพลจัดเจตนามกำลังจุ่มนวยเอาจัดเมียนกำลังเมียนสกปรกละอหนึ่งเจติปังเพลจัด
មនុស្សយើងការដែលមានโรคផ្លូវកាយបានអាហារបានថ្នាំជាដើមមកបរិភោគថែរក្សាក៏ស្ងប់រងាប់ទៅនៅโรคផ្លូវកាយនោះឯចំណែកโรคផ្លូវចិត្តវិញគឺចាំបាច់ត្រូវតែយកព្រះធម៌មកថែរក្សាទៅបានសេចក្តីនេះកូនត្រូវតែយល់ឲ្យបានច្បាស់មនុស្សណាដែលមិនឃើញការពិតដូច្នេះមនុស្សនោះនៅពេលមានទុក្ខផ្លូវចិត្តកើតឡើងក៏រមែងជាទុក្ខដោយប្រះចាកទីពឹងសោកសៅពោលរៀបរាប់ឬក៏ស្រែកលោឡាបន្ទោសនេះបន្ទោសនោះចំណែកមនុស្សដែលមានបញ្ញាដឹងទុក្ខផ្លូវចិត្តថាជារោគរមែងស្ដាប់ធម៌រៀនធម៌ពិចារណាធម៌និងបដិបត្តិតាមធម៌ដើម្បីរក្សារោគចិត្តឲ្យដូចជាការរក្សារោគផ្លូវកាយដែរម្ល៉េះហើយក៏ជាអ្នកមានព្រះធម៌ជាទីពឹងសំបីជួបប្រទះជាមួយនឹងទុក្ខក៏អាចកំចាត់ទុក្ខក្នុងចិត្តបាននិងអាចរកសេចក្តីសុខបានក្នុងជីវិតដែលជាសុខប្រះចាកទោសទៀតផងការព្យាបាលរោគផ្លូវកាយមិនរើសវ័យថាក្មេងឬចាស់ឡើយឲ្យតែមានជំងឺគឺត្រូវតែព្យាបាលយ៉ាងណាការរក្សាចិត្តដោយព្រះធម៌ក៏យ៉ាងនោះដែរមនុស្សយើងមានលោភៈទោសៈនិងមោហៈជារោគប្រចាំចិត្តនាំឲ្យប្រព្រឹត្តបាបដូច្នេះកូនត្រូវតែមាននៅថ្នាំគឺព្រះធម៌ឲ្យជាប្រចាំផងដែរទោះជាកូនស្ថិតក្នុងវ័យណាក៏ដោយកូនត្រូវតែរក្សាចិត្តឲ្យជាប្រចាំរហូតទាល់តែជាសះស្បើយអស់ទុក្ខអស់កង្វល់ពីសន្តានចូលកូនហ្វឹកហាត់ឲ្យមានការយល់ដឹងច្បាស់ពីព្រះធម៌ទីបំផុតកូននឹងដឹងថាព្រះធម៌នោះល្អយ៉ាងណាចូលពិចារណានៅកំណាព្យនេះរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរាឯចិត្តល្អជាមិនចាស់ឡើយចូលកូនប្រុសស្រីកុំបំភ្លេចធម៌ថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគអត់ស្រាក់ស្បើយកូនណាយព្រះធម៌មិនចេះឈឺបើកូនរៀនធម៌អប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេទប់ទល់ជាមួយទុក្ខកូនជាទីស្រឡាញ់រាងកាយមាំមួនរមែងមិនត្រូវរោគភ័យបៀតបៀនបានដោយងាយឡើយភាពរឹងប៉ឹងមាំមួននៃរាងកាយអាចទប់ទល់នឹងរោគផ្សេងបានឈ្មោះថាទប់ទល់នឹងទុក្ខផ្លូវកាយធ្វើឲ្យកាយជាសុខមានទំនងដូចគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានទុក្ខទេត្រូវសាងភាពរឹងប៉ឹងឲ្យដល់ចិត្តសម្រាប់ទប់ទល់ជាមួយនឹងទុក្ខផ្លូវចិត្តឲ្យបានល្អការពិតទុក្ខផ្លូវចិត្តនោះមានហេតុមកអំពីការនឹកគិតតាក់តែងនៃចិត្តខ្លួនឯងជាសំខាន់គឺចិត្តបានចាប់យករឿងរ៉ាវផ្សេងអំពីការដែលបានឃើញខ្លះឬខ្លះជាដើមហើយចេះតែយកមកនឹកគិតតាក់តែងឲ្យជាយ៉ាងនេះឲ្យជាយ៉ាងនោះតាមការសោយអារម្មណ៍របស់ខ្លួនរឿងរ៉ាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងនឹកគិតសាបសោយទៅឆ្ងាយពោលគឺពេញចិត្តក៏កើតបានទៅជាសេចក្តីសុខក្នុងចិត្តនឹងទៅតែបើនឹកគិតសាបសោយទៅមិនឆ្ងាញ់ទេមិនពេញចិត្តទេក៏នាំឲ្យកើតទុក្ខនៅក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែម្យ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសុខហើយមនុស្សម្នាក់ទៀតកើតទុក្ខររាលក្នុងចិត្តសន្តានបាយមិនបានសម្រានមិនលក់នេះមកអំពីការនឹកគិតតាក់តែងរបស់ចិត្តរៀងខ្លួនព្រោះហេតុពោលមកនេះកាលបើកូនមិនត្រូវការឲ្យទុកមករករៀនទន្ទ្រានចិត្តសន្តានរបស់កូនទេកូនក៏បីព្យាយាមសាងភូមិឋានឲ្យបានមាំសម្រាប់ទប់ទល់ជាមួយទុក្ខកូនត្រូវតាំងសតិឲ្យល្អនៅពេលជួបប្រសពរឿងអ្វីក៏ដោយចុះកូនត្រូវចោលបានក៏ចោលទៅកុំចាំបាច់យកមកត្រេះរិះគិតតាក់តែងពោលគឺកុំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានសតិជាទីបំផុតគិតឲ្យសពគ្រប់ហើយច្បាស់លាស់សិនកុំប្រញាប់សម្រេចសេចក្តីដោយងាយ
ចិត្តដែលប្រកបដោយសតិសម្បជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនិសោមនសិការៈគ្រប់គ្រាន់នោះឯងគឺជាភូមិឋានមាំទាំដែលសម្រាប់ទប់ទល់ជាមួយទុក្ខគឺជាសុខភាពផ្លូវចិត្តដែលអាចរារាំងនៅទុក្ខកង្វល់បានភូមិឋានមាំទាំជាជំរំសតិនិងជាសុខភាពរបស់ចិត្តនេះមិនងាយនឹងរកកសាងបានឡើយកូនត្រូវហ្វឹកហាត់ជារឿយហ្វឹកហាត់ឲ្យយូរហើយហ្វឹកហាត់ជារៀងរហូតតទៅដូច្នេះទើបអាចមានផលកាន់តែប្រសើរឡើងចូលកូនកុំភ្លេចថាការងារសំខាន់បំផុតគឺហ្វឹកហាត់ឲ្យចិត្តមានសុខភាពនិងកុំភ្លេចគិតឲ្យខ្លួនឯងរស់នៅជាសុខមានភូមិឋានព្រះធម៌ក្នុងចិត្តផងទឹកចិត្តពិតជាសំខាន់កូនជាទីស្រឡាញ់ពុកនិងម៉ែធ្លាប់ប្រាប់កូនមកខ្លះហើយថាមនុស្សយើងកាលនឹងទៅនៅក្នុងទីណាហើយនៅជាមួយអ្នកណាក៏ដោយសូមឲ្យជាមនុស្សមានទឹកចិត្តកូនអើយខ្វះអ្វីអាចខ្វះបានកុំតែខ្វះទឹកចិត្តគឺកុំមានចិត្តចង្អៀតចង្អល់គិតតែពីបានខ្លួនឯងមិនគិតពីគេផងនោះមនុស្សយើងបើខ្វះទឹកចិត្តហើយគឺមិនមានអ្នកណាចង់មកនៅឬគប់រកឲ្យពិតប្រាកដឡើយដែលគេចេះតែទ្រាំនៅក៏ព្រោះមកអំពីគេមិនទាន់រកផ្លូវទៅបានតែប៉ុណ្ណោះប្រៀបដូចទីកន្លែងដែលក្រទឹកដូច្នោះឯងមនុស្សសត្វមិនប្រាថ្នានឹងរស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគនិងប្រើប្រាស់គ្រប់គ្រាន់ប៉ុណ្ណោះចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពួកជនមកពឹងពាក់ពំនាក់អាស្រ័យបាននៅហើយមិនប្រាថ្នានឹងចេញចាកទៅឡើយសំបីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅបានដោយពាក្យថាចង្អៀតកាយតែកុំចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគួរព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្តជាពិសេសនោះគឺជាមួយមនុស្សនៅចិត្តគ្នានឹងកូនមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យគេឲ្យជួយធ្វើការងារដូចជាកូនឈ្នួលឬកូនចៅនៅក្រោមអាវ៉ាតជាដើមអ្វីដែលកូនអាចជួយបានកូនជួយគេទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការរមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកំររកណាស់នៅក្នុងលោកថែមទាំងអ្នកណាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសុទ្ធតែត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តអ្នកណាដែលធ្លាប់បានធ្វើល្អធ្វើប្រយោជន៍ដល់កូនកូនត្រូវតែកុំភ្លេចគុណបុណ្យរបស់អ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញូតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដទៃដែលគេធ្លាប់បានធ្វើនៅសេចក្តីល្អមកលើកូននោះយ៉ាងហោចណាស់ក៏កូនត្រូវសរសើរចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរការអើពើដោយទឹកចិត្តនេះឯងណាកូនគឺជាមន្តដ៏វិសេសសម្រាប់ឆក់ស្រោបអ្នកដទៃឲ្យគេមកស្រឡាញ់រាប់អានកូនទន់ភ្លន់ចំពោះកូនទឹកចិត្តគឺជារបស់វិសេសណាស់កូនហើយជាគុណសម្បត្តិដ៏ស័ក្តិសិទ្ធិដូចជាកែវមณีដែលអាចធ្វើមនុស្សរូបមិនស្អាតឲ្យទៅជារូបស្អាតបានដូច្នោះឯងមិនត្រឹមតែប៉ុណ្ណោះសូម្បីសេចក្តីល្អជាបុណ្យកុសលផ្សេងក៏ធ្លាក់ចុះមកចូលក្នុងចិត្តសន្តានរបស់មនុស្សដែលមានទឹកចិត្តនេះដែរទឹកចិត្តគឺជាសេរីសួស្តីនៃជីវិតណាកូនសម្លាញ់ទូនមានចិត្តបានទៅនៅជាសុខកូនជាទីស្រឡាញ់ពេលដែលយើងកើតទុក្ខកើតការមិនសប្បាយចិត្តឬមានបញ្ហាជីវិតកើតឡើងវិធីដោះស្រាយដែលល្អជាទីបំផុតហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូងគឺការទូនមានចិត្តយើងត្រូវទូនមានចិត្តឲ្យបានជាមុនសិនទើបបន្តទៅដោះស្រាយបញ្ហាផ្សេងតាមក្រោយរឿងខ្លះគ្រាន់តែទូនមានចិត្តបានប៉ុណ្ណឹងគ្រប់យ៉ាងត្រូវបានបញ្ចប់ជាការស្រេចបើយើងមិនទូនមានចិត្តជាមុនទេរួចហើយមកដោះស្រាយបញ្ហា
វាអាចធ្វើឲ្យរឹតតែលំបាកព្រោះថាបើយើងមិនទូលមានចិត្តទេនោះយើងត្រូវដោះស្រាយបញ្ហាដោយលោភៈទោសៈមោហៈឬដោយកាយទុច្ចរិតវិច័យទុច្ចរិតនិងមโนទុច្ចរិតជាពិតប្រាកដពំខានវិធីទូលមានចិត្តគឺក៏បីតាំងសតិឲ្យបានល្អរំសាយនៅភាពមួមងក្នុងចិត្តពិចារណាទៅតាមការពិតល្អិតល្អន់ពិនិត្យសារឡើងវិញនៅរឿងដែលកើតឡើងមើលឲ្យឃើញការពិតថាតើរឿងឬបញ្ហាដែលកើតឡើងនោះវាកើតឡើងដល់យើងតែម្នាក់ឯងឬដល់អ្នកដទៃផងដែរគិតមើលឃើញអ្នកដទៃខ្លះគេមានបញ្ហាធំដុំធ្ងន់ធ្ងរជាងយើងទៅទៀតដែរទេហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតានៃគ្រប់ជីវិតមែនឬមិនមែនបើយើងគិតផ្ទៀងផ្ទាត់ពិចារណាសពគ្រប់ឃើញច្បាស់តាមគតិរបស់សង្ខារឃើញថាវាជារឿងក្នុងលោកនិងជារឿងរបស់លោកដូចនេះឈ្មោះថាមើលឃើញសេចក្តីពិតលុះដល់បានជួបនៅសេចក្តីពិតដោយខ្លួនឯងហើយក៏នឹងចូលដល់ការទូលមានចិត្តបានឯលទ្ធផលរឿងធំក៏คล้ายជារឿងតូចចំណែករឿងតូចក៏คล้ายទៅជាមិនមានរឿងហើយយើងក៏បានសប្បាយចិត្តព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួនឯងកូនហើយដែលទុកកង្វល់នោះវាកើតឡើងក្នុងចិត្តព្រោះចិត្តនឹងឯងព្រមទទួលហើយប្រកាន់ទុកម្លោះហើយទុកកង្វល់សពគ្រប់ទៅបានអាស្រ័យនៅនឹងចិត្តដ៏យ៉ាងស្រួលបំផុតទុកកង្វល់នៅក្នុងចិត្តបានស្រួលយើងអាចនិយាយបានថានៅបានតាមសបាយតែចិត្តខ្លួនឯងដែលនៅជាមួយទុកកង្វល់រមែងជាទុកនេះព្រោះហេតុតែចិត្តព្រមទទួលយកទុករែកទុកទូលទុកនោះឯងបើចិត្តយើងមិនព្រមទទួលទុកមិនចាប់យកនៅសេចក្តីទុកមកទុកដាក់ទេតើចិត្តយើងនឹងជាទុកបានដូចម្ដេចទៅតាមពិតពាក្យថាទូលមានចិត្តគឺចម្រើនបញ្ញាឲ្យមាននៅក្នុងចិត្តនោះឯងបើចិត្តអត់បញ្ញាគឺដូចពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍មានការអត់អាហារជាដើមដូច្នេះបើកូនមិនត្រូវការយកទុកមកដាក់ក្នុងចិត្តទេកូនត្រូវហ្វឹកហាត់ឲ្យមានបញ្ញាដើម្បីទូលមានចិត្តឲ្យបានកុំខានឡើយប្រយ័ត្នពាក្យផ្អែមកូនជាទីស្រឡាញ់កូនគួរប្រយ័ត្នពាក្យនិយាយរបស់អ្នកដទៃដោយចំពោះពាក្យផ្អែមល្ហែមទឹកអំពៅទឹកត្នោតដែលមានរសផ្អែមកាលបើទុកយូរទៅហើយត្រូវផ្សំនឹងមេផងក៏คล้ายទៅជាគ្រឿងស្រវឹងយ៉ាងណាមិញពាក្យសម្ដីផ្អែមល្ហែមរបស់មនុស្សខ្លះក៏អាចធ្វើឲ្យយើងស្រវឹងបានយ៉ាងនោះដែរកាលបើស្រវឹងហើយក៏ធ្វើឲ្យវង្វេងភ្លេចខ្លួនបាត់បង់ស្មារតីខូចប្រក្រតីដែលធ្លាប់តែរៀបសាររហូតដល់មានពេលខ្លះត្រូវអស់មាសអស់ប្រាក់ទៀតផងព្រោះជឿពាក្យផ្អែមល្ហែមរបស់គេចូលកូនពិចារណាឲ្យបានល្អអ្នកណាមកនិយាយផ្អែមល្ហែមលើកដំកើងកូនថាកូនល្អយ៉ាងនេះពូកែយ៉ាងនោះកូនត្រូវតែប្រយ័ត្នឲ្យមែនតែនកុំប្រញាប់ស៊ីចូលរីករាយសប្បាយភ្លេចខ្លួនឲ្យសោះបើកូនមិនស្រវឹងនឹងពាក្យផ្អែមល្ហែមរបស់អ្នកដទៃទេកូននឹងមិនក្តៅក្រហាយស្ដាយក្រោយឡើយត្រីដែលស្លាប់ទៅហើយមួយចំណែកនោះព្រោះត្រូវគេបញ្ឆោតដោយនុយដោយលំនៅឋានជាដើមបើវាមិនតាក់ចិត្តជាប់នឹងគ្រឿងបញ្ឆោតទេវាក៏នឹងមិនស្លាប់ដែរក្នុងរឿងនេះកូនត្រូវតែចេះប្រយ័ត្ននឹងអ្វីគ្រប់យ៉ាងមិនចំពោះតែពាក្យផ្អែមល្ហែមរបស់អ្នកដទៃប៉ុណ្ណោះឡើយពោលគឺប្រយ័ត្នចំពោះគ្រឿងបោកបញ្ឆោតក្នុងលោកកុំឲ្យស្លាប់ដោយត្រីដែលចាប់នុយនោះកូនហើយប្រយ័ត្នជាស្មារតីប្រយ័ត្ននឹងអ្វីគឺល្អទាំងអស់កូនត្រូវចាំពាក្យក្នុងសិភៅកូនមាសឪពុកថាភ្លេចអ្វីភ្លេចបានតែបើភ្លេចប្រាណឈានធ្លាក់រណ្ដៅបើបានជាភ្លាត់មិនទាន់ធ្លាក់ជ្រៅប្រឹងឡើងណាពៅកុំនៅនាំជ្រុលខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំងប់ងងុលកាមជាគ្រឿងពលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុបសួនតែទោះយ៉ាងណាកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មា
ចោលអ្វីចោលបានតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះតែលោកនេះអត់មាននរណាជួយស្រង់អាត្មាក្រៅពីខ្លួនឡើយកូនត្រូវរក្សាការពារអាត្មាឲ្យបានដល់ត្រើយដោយការប្រយ័ត្ននិងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញ៉ាំងគុណទាំងឡាយឲ្យកើតមមួនអត់ធន់ជាឪរក្សាក្រងស្ងួនគុណធម៌ក្នុងខ្លួនដោយខែខាងខ្នើតខន្តីដោយថ្នាំលេបជាប្រចាំរសជាតិល្វីងឆើតលំបាកទ្រាំណាស់លុះដល់ផលកើតរសជាតិល្វីងឆើតមានគុណក៏បងព្រមល្ងងខ្លះល្អណាស់កូនកូនជាទីស្រឡាញ់កាលដែលយើងធ្វើជាមនុស្សមានទឹកចិត្តមានការស្មោះត្រង់និងមានការស្រឡាញ់យុត្តិធម៌នោះអ្នកដតីគេអាចមើលមកថាយើងល្ងងមិនចេះរកស៊ីមិនចេះចង់មានចង់បានមិនចេះឆក់ឱកាសកូនអើយព្រមឲ្យគេថាទៅចោះព្រមឲ្យគេថាល្ងងល្អជាងកូនជាមនុស្សមិនមានទឹកចិត្តមិនមានសុចរិតស្មោះនិងមិនមានយុត្តិធម៌កូនធ្វើការដោយស្មោះត្រង់មានទឹកចិត្តចំពោះអ្នកដតីស្លូតបូតត្រឹមត្រូវសូម្បីមិនសូវមានទ្រព្យលើសពីការប្រើប្រាស់ដោយគេក៏ដោយតែកូនសប្បាយចិត្តគ្រួសារយើងអាចខ្វះខាតខ្លះប៉ុន្តែមានការកក់ក្ដៅរស់នៅឃើញមុខគ្នាមិនគិតខ្វល់ឬរង្គៀសចិត្តក្នុងរឿងអ្វីច្រើនឡើយរវាងការមានបានទ្រព្យសម្បត្តិតែមិនមានការកក់ក្ដៅនិងមានការកក់ក្ដៅគ្រាន់តែមិនសូវមានទ្រព្យពីរយ៉ាងនេះតើកូនជ្រើសរើសយកមួយណាមានមនុស្សមួយចំនួនមានមុខមានមាត់ក្នុងសង្គមមានពេលវេលាដើរតាក់ទងយកចិត្តយកថ្លើមអ្នកដតីជាងមានពេលនៅជាមួយគ្រួសាររបស់ខ្លួនឯងឬក៏ត្រូវស្ទុះទៅលិចស្ទុះទៅកើតដើម្បីរក្សាផលប្រយោជន៍របស់ខ្លួនរហូតមិនមានលហែឲ្យពេលទៅផលប្រយោជន៍ខាងក្រៅផ្សេងច្រើនជាងឲ្យដល់គ្រួសារឬពុំនោះសោតត្រូវប្រឹងប្រែងព្យាយាមប្រចប់ប្រជែងអ្នកតូចអ្នកធំដើម្បីផលប្រយោជន៍នោះដូច្នេះឯងដែលគាត់គិតថាខ្លួនគាត់ឆ្លាតបានជាភ្លេចថាព្រោះការឆ្លាតរបស់ខ្លួននោះឯងបានធ្វើឲ្យខ្លួនមិនមានពេលបរិភោគឬបរិភោគខុសពេលមិនមានពេលដេកមិនមានពេលសម្រាកនិងមិនមានពេលឲ្យដល់គ្រួសារគ្រប់គ្រាន់ធ្វើឲ្យគ្រួសារខ្វះភាពកក់ក្ដៅកូនអើយពិតមែនហើយថាក្នុងគ្រួសារចាំបាច់ត្រូវមានប្រាក់ប៉ុន្តែមិនមែនឲ្យតែមានប្រាក់គឺមានសុភមង្គលមានភាពកក់ក្ដៅក្នុងចិត្តក្នុងជីវិតទៅសពគ្រប់នោះទេមានស្ត្រីជាភរិយាច្រើនណាស់ដែលមិនខ្វះទ្រព្យសម្បត្តិមានសុទ្ធតែរបស់ល្អរបស់ថ្លៃប៉ុន្តែជាប្រក្តីមានមុខអាប់ស្រពោនព្រោះខ្វះភាពកក់ក្ដៅពីស្វាមីនោះឯងមនុស្សដែលគិតថាខ្លួនឯងឆ្លាតតែមិនមានពេលដេកនៅផ្ទះត្រូវចោលប្រពន្ធចោលកូនជារឿយខ្វះការស្មោះត្រង់មួយនឹងមួយខ្វះធម៌សន្តោសល្មោបលោភលន់រកស៊ីទុច្ចរិតខ្វះយុត្តិធម៌លាក់កូនអើយក្នុងរឿងទាំងអស់នេះបើគេថាកូនល្ងងមែនតែនព្រោះមិនចេះដូចគេគឺជាការល្អណាស់កូនចេះត្រឹមតែការងាររបស់កូនដោយទឹកចិត្តសុចរិតស្មោះត្រង់គ្រួសារមានភាពកក់ក្ដៅដូច្នេះកូនត្រូវរស់នៅដោយសេចក្តីសុខសប្បាយក្បាលដល់ខ្នើយកូនដេកលក់មិនចាំបាច់យកដៃកងថ្ងាសឡើយណាកូនមនុស្សដែលគេទុកចិត្តកូនជាទីស្រឡាញ់កូនត្រូវធ្វើខ្លួនឲ្យដូចពាក្យនេះគឺនៅឲ្យគេទុកចិត្តចាក់ចេញពិតឲ្យគេរលឹកម្យ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាក់ចេញឲ្យគេអាល័យកូននៅក្នុងទីណានៅជាមួយអ្នកណាធ្វើការកន្លែងណាធ្វើជាមួយអ្នកណាយូរឬមិនយូរក៏ដោយចុះការសំខាន់ជាដំបូងដែលកូនត្រូវធ្វើគឺសាងនៅភាពកក់ក្ដៅការទុកចិត្តថាជាគ្នាឯងនិងសាងការពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនៅភាពក្តៅក្រហាយជ្រួលច្របល់ចលាចលគឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់
ឬទៅធ្វើការជាមួយឲ្យសោះបើកូនសាងនៅភាពកក់ក្ដៅនិងការទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅក្នុងកិត្តិយសមានច្រើនសុទ្ធតែជាអ្នកស្រឡាញ់កូនចូលចិត្តកូនសម្បូរមិត្តខ្សត់សត្រូវផ្ទុយមកវិញបើកូនសាងនៅបញ្ហាគឺការប្រព្រឹត្តក្តៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេធុញទ្រាន់សាបសូន្យកិត្តិយសនិងរស់នៅជាមួយនឹងទុក្ខវិធីសាងនៅភាពកក់ក្ដៅការពេញចិត្តនិងការទុកចិត្តនោះគឺការចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុក្ខធរៈអ្នកដទៃជាគ្នាឯងជាមួយមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសាររៀបរយស្លូតបូតមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិមនុស្សល្អកូនត្រូវចាំពាក្យនេះថាញញឹមរកគ្នាតាំងចិត្តសន្តានាវាចាពីរោះពេលគេមានទុក្ខត្រូវជួយសង្គ្រោះបានអ្វីដាក់ពោះកុំរស់តែឯងត្រូវចេះលះបង់ទាំងចេះស្មោះត្រង់ចិត្តចង់ចេះក្រែងទេសនាពីរោះសង្គ្រោះក្រៃលែងមិនអួតខ្លួនឯងមិនហែងទឹកចិត្តទឹកមាសបេះដូងមានព្រះមន្តស្នេហ៍ស័ក្តិសិទ្ធិញាតច្រើនកន្លងអ្នកផងទុកចិត្តលុះចាកចេញពិតញាតមិត្តអាឡ័យចេះប្រើខ្លួនឯងព្រមទាំងចេះក្រែងអ្នកផងអាស្រ័យប្រឹងជួយការងារពេញជើងពេញដៃញាតមិត្តអាឡ័យពេលខ្សែជីវ៉ាចេះអានខ្លួនឯងព្រះធម៌សំដែងឲ្យចេះសិក្សាដឹងតួនាទីមិនចោលកិច្ចការចេះស្គាល់អាត្មាមនុស្សម្នាចូលចិត្តចេះទឿនខ្លួនឯងទាំងចេះប្រឹងប្រែងអ្នកផងអាណិតកុំចាំគេប្រើការងារល្អពិតវិរិយៈសន្ធិដ្ឋញាតមិត្តត្រូវការសូមអនុមោទនាមនុស្សដែលស្រឡាញ់យើងពិតកូនជាទីស្រឡាញ់មនុស្សដែលស្រឡាញ់យើងពិតឬមិនពិតនោះកុំមើលត្រឹមតែសម្បកក្រៅឬស្ដាប់ត្រឹមតែពាក្យសម្ដីរបស់គេប៉ុណ្ណោះឲ្យសោះអាកប្បកិរិយាគេអាចធ្វើបានឯពាក្យសម្ដីវាគ្រាន់តែជាខ្យល់មាត់អាចផ្លាស់ប្ដូរយ៉ាងណាឬមិនដូចចិត្តយ៉ាងម៉េចគឺចេះតែប្រព្រឹត្តទៅបានទាំងអស់មនុស្សដែលពោលថាស្រឡាញ់យើងស្គាល់ចិត្តស្គាល់ថ្លើមយើងនិងគោរពរាប់អានយើងនោះអាចគ្រាន់តែជាទឹកអប់ដែលបាញ់ដាក់មកឲ្យយើងសប្បាយចិត្តតែប៉ុណ្ណោះចិត្តពិតរបស់គេអាចស្អប់យើងក៏បានប៉ុន្តែដើម្បីប្រយោជន៍អ្វីមួយទៅធ្វើឲ្យគេនិយាយឬមានអាកប្បកិរិយាយ៉ាងនោះឯងមនុស្សដែលមិនធ្លាប់និយាយថាស្រឡាញ់យើងសូម្បីតែម្ដងមិនធ្លាប់អួតសរសើរយើងម្ដងណាសោះតែគេអាចជាមនុស្សស្រឡាញ់យើងដោយពិតស្មោះត្រង់ជាមួយនឹងយើងជាប្រកបក៏មានដែលពោលមកនេះមិនមែនបានន័យថាអ្នកដែលប្រាប់ថាស្រឡាញ់យើងទាំងអស់សុទ្ធតែមិនស្រឡាញ់យើងដោយពិតឬពួកអ្នកដែលមិនធ្លាប់ប្រាប់ថាស្រឡាញ់យើងម្ដងសោះសុទ្ធតែធ្លាប់ស្រឡាញ់យើងដោយពិតនោះឡើយគ្រាន់តែចង់ប្រាប់ឲ្យកូនដឹងថាអ្នកណាស្រឡាញ់ឬមិនស្រឡាញ់យើងដោយពិតនោះមិនមែននៅត្រង់សម្បកក្រៅនិងខ្យល់មាត់នោះទេគឺនៅត្រង់ការធ្វើពិតដែលយើងត្រូវសង្កេតពិនិត្យក្នុងកាលយូរមនុស្សដែលល្អចំពោះយើងរមែងល្អទាំងចំពោះមុខទាំងកំបាំងមុខក៏តែងតែជួយយើងរក្សាយើងទំនុកបម្រុងនិងការពារយើងមិនថាយើងនឹងទៅជាយ៉ាងណាគេនៅតែស្មើចុងស្មើដើមជាមួយយើងនោះឯងដែលជាការស្រឡាញ់ពិតត្រង់ដែលគេនិយាយថាស្រឡាញ់យើងឬមិននិយាយនោះវាមិនសំខាន់ឡើយឯចំណែកមនុស្សដែលល្អតែនឹងមុខយើងក្រោយខ្នងនិន្ទាយើងមិនទំនុកបម្រុងយើងមិនគាំទ្រយើងនិយាយពីរោះជាមួយគ្រាន់តែដើម្បីពឹងពាក់ឬប្រើយើងមាត់និងចិត្តប្រព្រឹត្តទៅផ្សេងគ្នានោះឯងគឺជាអ្នកដែលមិនស្រឡាញ់យើងពិតទោះបីមាត់គេប្រាប់ថាយើងល្អយ៉ាងនេះល្អយ៉ាងនោះក៏មិនអាចជឿបានឡើយក្នុងរឿងនេះកូនត្រូវប្រយ័ត្នចិត្តខ្លួនឯងកុំវង្វេងច្រឡំទៅរីករាយជាមួយពាក្យសម្ដីរបស់អ្នកបោកប្រាស់ទាំងនោះនាំឲ្យខូចខ្លួនផងអស់ទ្រព្យផងព្រមទាំងត្រូវខកចិត្តដល់ក្រៃលែងផង
មិត្តសម្លាញ់រហូតក្នុងជីវិតកូនជាទីស្រឡាញ់កូនធ្លាប់គិតដែរទេថាមិត្តដែលល្អជាទីបំផុតរបស់មនុស្សយើងគឺសៀវភៅជាមិត្តរបស់យើងបានគ្រប់ពេលវេលាមិនថាពេលសុខពេលទុក្ខពេលសោកសៅឬពេលអបសុខឡើយរមែងជាប់តាមយើងទៅបានគ្រប់កន្លែងទោះជានៅក្នុងព្រៃនៅនឹងភ្នំនៅកណ្ដាលសមុទ្រហើយរហូតដល់មែនតែនគឺនៅក្នុងបន្ទប់គេងមិនថាកូនជាអ្វីកូននៅក្នុងទីណាកូនកុំចោលសៀវភៅបើកូនចោលសៀវភៅគឺស្មើគ្នានឹងចោលមិត្តដ៏ល្អរបស់កូនចូលកូនព្យាយាមអានសៀវភៅឲ្យបានច្រើនហើយកូនត្រូវចេះជ្រើសរើសសៀវភៅសម្រាប់អានកុំឲ្យខាតពេលពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលកូនបានអានឬស្ដាប់គឺជាផែនទីនៃជីវិតរបស់កូនសៀវភៅល្អមួយក្បាលស្មើនឹងមិត្តល្អម្នាក់សៀវភៅអ្វីដែលកូនអានហើយចូលកូនពិចារណាថាគួរជឿតាមអ្នកសរសេរឬមិនជឿព្រោះអ្នកសរសេរមានច្រើនប្រភេទមានការគិតនិងចំណេះដឹងផ្សេងគ្នារីឯចេតនាក៏ផ្សេងគ្នាដែរដូច្នេះកូនត្រូវពិចារណាឲ្យច្រើនកុំទាន់អាចជឿចូលកូនចាំទុកថាសៀវភៅគឺជាខួរក្បាលរបស់អ្នកសរសេរដូច្នេះបើកូនអានសៀវភៅល្អឈ្មោះថាជាការបញ្ចូលខួរក្បាលរបស់អ្នកចេះដឹងមកក្នុងខួរក្បាលរបស់កូនទោះជាពេលថ្ងៃក៏ដោយក្នុងផ្ទះរមែងងងឹតបើគេបិទទ្វារបិទបង្អួចអស់យ៉ាងណាមិញបើកូនបិទភ្នែកបិទត្រចៀកពោលគឺមិនអានមិនស្ដាប់នៅសុភាសិតរបស់អ្នកចេះដឹងទេវិញ្ញាណរបស់កូននឹងត្រូវងងឹតដូចជាផ្ទះដែលបិទជិតយ៉ាងនោះឯងដើម្បីឲ្យបានទៅជាមនុស្សល្អកូនត្រូវ 1. ស្វែងរកការចេះដឹងមកដាក់ខ្លួនកុំចំណាយពេលឥតប្រយោជន៍ 2. ប្រព្រឹត្តតាមការចេះដឹងយកការចេះដឹងជានាយកនៃជីវិតកុំឲ្យតណ្ហាដឹកនាំជីវិតឡើយចូលកូនសម្លាញ់ធ្វើជាមិត្តរបស់អ្នកប្រាជ្ញទាំងឡាយតាមរយៈនៃការអានសៀវភៅចុះសេចក្តីចម្រើននឹងមានដល់កូនជាពិតប្រាកដសត្យហណោអរហតੰធម្មំនពានបត្តយាទី1ជឿធัวព្រះអរហន្តាធัวល្អអស្ចារ្យនាំដល់និព្វានសោសោសាំងលភតេបញ្ញੰទី2ចិត្តតាំងប្រឹងស្ដាប់ដោយឃ្លានព្រះធัวទេសនាតាមព្រះទូលមានគោរពធម្មទានបានមានបញ្ញាអបមត្តោវិចក្ខណោពីរនេះជាសោបើកទ្វារមោហាមួយមិនប្រមាទមួយពិចារណាប្រាជ្ញាភ្លឺថ្លាដោយអង្គ4នេះ